ចង់ឲ្យកូនមានកម្ពស់ខ្ពស់ផ្លែឈើ3នេះគួរតែឲ្យកូនញ៉ាំខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីផ្លែឈើដែលអាចធ្វើឲ្យកូនលូតកម្ពស់ខ្ពស់បានតើមានអ្វីខ្លះទៅ1អ្នកម្ដាយដែលចង់ឲ្យកូនខ្ពស់គួរតែឲ្យកូនញ៉ាំផ្លែស្រកានាគព្រោះក្នុងនោះមានផ្ទុកវីតាមីនច្រើនហើយជួយឲ្យឆ្អឹងកូនងាយលូតលាស់ខ្លាំងដូចនេះកូននឹងមានកម្ពស់ដែលខ្ពស់ស្អាតខ្លាំង2ផ្លែសាលីក៏មានសារធាតុដែលធ្វើឲ្យឆ្អឹងលូតលាស់បានខ្លាំងដែរដូចនេះប្រសិនបើអ្នកចង់ឲ្យកូនមានកម្ពស់ខ្ពស់មិនទាបផ្លែសាលីនេះអ្នកគួរតែឲ្យកូនញ៉ាំទើបកូនមិនទាបខ្លាំង3ផ្លែប៉ោមជាផ្លែឈើដែលមានផ្ទុកសារធាតុចិញ្ចឹមពោះព្រមទាំងវីតាមីនផងដែរក្រោយពេលដែលកូនបរិភោគនឹងអាចជួយការពារកូនពីជំងឺនានាជាពិសេសរាងកាយកូនក៏អាចលូតលាស់បានលឿនហើយឆ្អឹងក៏អាចលូតលាស់បានល្អផងដែរជាហេតុដែលធ្វើឲ្យកូនមានសុខភាពដែលល្អព្រមទាំងឆ្អឹងដែលរឹងមាំផងដែរសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ